OK ជម្រាបសួរបងប្អូនទាំងអស់គ្នាអឺមើលវីដេអូនេះជាក់ស្ដែងបងប្អូនវីដេអូខាងលើនេះអឺបងប្អូនឃើញជាក់ស្ដែងហើយអឺអ្នកឈឺមួយចំនួនអ្នកខ្លះយកចេញពីពេទ្យហើយហើយបានយកទៅមើលគាត់អ្នកខ្លះទៅក៏គាត់មើលជាទៅអ្នកខ្លះទៅក៏មើលអត់ជាទៅអាហ្នឹងវាធ្វើម៉េចទេអាហ្នឹងតាមកម្មរបស់យើងគេថាគ្រូនិងមនុស្សអ្នកមើលជំងឺគឺជានិស័យអ្នកណាដែលអាចមើលជាទៅក៏ជាទៅវាមិនប្រកាសថា100ទាំង100ទេបងប្អូនប៉ុន្តែជាភាកច្រើនបងប្អូនចង់ថាជាភាកច្រើនអញ្ចឹងអ្នកខ្លះទៅចេញមកពីពេទ្យអស់ជំរើសជួនកាលគ្នាក៏អស់លុយពិនិត្យមើលអស់រាប់ពាន់អីចឹងទៅដល់ហើយមិនដឹងទៅណាក៏រុញយកទៅឲ្យគ្រូជឿនបាទបងប្អូនណាចង់ស្គាល់ផ្ទះឬក៏មិនទាន់ស្គាល់អីអាចសួរខ្ញុំបានព្រោះខ្ញុំនៅចិត្តភូមិគាត់ដែរបងប្អូនផ្ទះគាត់ចេញពីវត្តស្នោទៅហួសបន្តិចគឺដល់ផ្ទះគាត់ហើយប៉ុន្តែឥឡូវអត់ពិបាករកទេបងប្អូនចេញទៅពីទំនប់នឹងទៅគឺឃើញអ្នកលក់អ្នកអីទៅតាមហោហែតាមដងផ្លូវទាំងវត្តទាំងក្នុងវត្តទាំងអីគឺអឺអត់ពិបាករកទេបងប្អូនបាទពិបាករកបងប្អូន comment និង chat សួរខ្ញុំក៏បានដែរខ្ញុំប្រាប់ទីតាំងខ្ញុំលាក់ location ឲ្យបងប្អូនគាត់មើលជាមនុស្សជាច្រើនណាបងប្អូនអរគុណច្រើនវីដេអូនេះនិយាយថាមើលវីដេអូនេះឲ្យចប់ទៅបងប្អូនចង់និយាយថាបើគាត់ប្រកែមិនប្រកែបងប្អូនមើលខ្លួនឯងទៅ មិនកាន់ជើងខាងណាទេប៉ុន្តែប្រជាពលរដ្ឋយើងបាក់ពនុកទៅច្រើនតែម្ដងបងប្អូនគឺអឺមិនគួរឲ្យជឿទេបងប្អូនគ្រូខ្មែរយើងពិតជានៅប្រកែប្រកែច្រើនមែនតើបងប្អូនហើយបញ្ជាក់បងប្អូនគាត់ក៏នៅចិត្តភូមិរបស់ខ្ញុំដែរបងប្អូនណាអត់ស្គាល់អីអាច chat មកសួរឬ comment នៅខាងក្រោមក៏បានដែរខ្ញុំនឹងតម្លាក់ location ឲ្យបងប្អូនដែលចង់ទៅហ្នឹងគឺទៅឲ្យចំផ្ទះតែម្ដងហើយអត់ពិបាករកទេឥឡូវបងប្អូនហើយជំងឺពីច្រើនសុទ្ធតែអ្នកធ្ងន់ធ្ងន់បងប្អូនអ្នកដែលធ្ងន់គាត់ឲ្យសម្រាកទៅអ្នកស្រាលទៅក៏ទៅផ្លុំទៅទិញថ្នាំទិញអីដាស់យកមកលេបទៅអ្នកដែលជំងឺស្រាលគេដែលធ្ងន់ធ្ងន់គេទៅដេកសម្រាកនៅនឹងច្រើនគ្នាមែនតើបងប្អូនបាទវីដេអូនឹងមានតែប៉ុណ្្នឹងអរគុណបងប្អូន ឈប់មិនអមអាណោហើយ អើយជាហើយអ៊ំជាជូនពរឲ្យអ៊ំជាណាអ៊ំណា ជាឡៅ ណារួយ វាថយនិយាយវាស្អីនិយាយថៃនិយាយនិយាយឃើញមុខថៃនិយាយថៃ